អ្នកជំនាញជាទីគោរពជាបន្តតានេះអង្គភាពព័ត៌មាន Fresh News សូមបង្ហាញជូននៅលោកអ្នកនូវบทวิพากษ์អន្តរជាតិថ្មីមួយបានលើកឡើងថាវិបត្តិកូរ៉េខាងជើងកាន់តែខិតជិត ជុំមកដល់ខណៈយើងមើលឃើញថានាពេលកន្លងទៅកូរ៉េខាងជើងបានបង្កើនការបាញ់សារបំមីស៊ីលអលហាដែលធ្វើឲ្យក្រមរដ្ឋមន្ត្រីចារកម្មអាមេរិកធ្វើការປະមានថាកូរ៉េខាងជើងអាចនឹងធ្វើតេស្តអាវុធនុយក្លេអរលឿនទី7ឡើងវិញនៅក្នុងពេលអនាគតដ៏ខ្លីឬក៏អាចនឹងមុនការបោះឆ្នាំពតុណ្ណអាណត្តិរបស់សហរដ្ឋអាមេរិកជុំមកដល់ឲ្យលោកណានាងជាទីគោរពដើម្បីទទួលជ្រាបឲ្យកាន់តែលម្អិតតែម្ដងពីការលើកឡើងរបស់បណ្ឌិតវិភិអន្តរជាតិ ចិត្តខាងលើជាបន្តសមមលោកណាងតាមដានទេសនានៅសិកដីឬការទាំងស្រុងដូចតទៅ វិបត្តភូមិសាស្ត្រនយោបាយថ្មីមួយបាននឹងកំពុងដកចេញពីសង្គ្រាមឈ្លានពានរបស់រុស្ស៊ីនៅអ៊ុយក្រែនភាពតានតឹងនៅក្នុងតំបន់ច្រកសមុទ្រតៃវ៉ាន់ក្នុងការប្រជែងដណ្ដើមឥទ្ធិពលយ៉ាងស ruci <laughs> ស្រាលរវាងសហរដ្ឋអាមេរិកនិងចិនហើយឯឡឺននេះបោកបន្ទែមនៅវិបត្តមួយទៀតដែលកាន់តែនៅចិត្តបង្កោញនោះគឺកូរ៉េខាងជើងអររយៈពេលជាង3ឆ្នាំបន្ទាប់ពីផ្អាកការធ្វើតេស្តអាវុធនុយក្លេអ៊ែកូរ៉េខាងជើងបានបង្កើនការបញ្ចេញសម្បត្តិរបស់មីស៊ីលអលហាដែលធ្វើឲ្យក្រមមន្ត្រីចារកម្មអាមេរិកប្រមាណ ថាគរិខាងជើងអាចនឹងធ្វើតេស្តអាវុធនុយឃ្លេអែលើកទី7នៅក្នុងពេលអនាគតដល់ឃ្លីឬអាចមុននឹងការបោះឆ្នោតពាក់កណ្ដាលអាណត្តិរបស់សហរដ្ឋអាមេរិកនៅថ្ងៃទី8ខែវិច្ឆិកាខាងមុខនេះបើគេចាប់មិនភ្លេចទេកាលពីជើង5ឆ្នាំមុនពិភពលោកបានប្រជុំមុខនឹងហានិភ័យនៃសង្គ្រាមនុយឃ្លេអែម្ដងរួចមកហើយនៅពេលដែលលោកគឹមចុងអ៊ុននិងអតីតប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានសំលត់គំរាមកំតិកគ្នាទៅវិញទៅមកតាមរយៈការអត់ពី quickear ការសម្លុតគ្នានេះបានស្ងប់ស្ងាត់ទៅវិញក្រៅពេលដែលលោកដូណេតត្រាំនិងលោកគីមចងុនបានជួបគ្នានៅសង្ហបូរីនឹងវៀតណាមក្រោយប្រជ័យនៅហាណូយក្នុងកិច្ចប្រជុំកម្ពុជាជាមួយលោកត្រាំកាលពីឆ្នាំ2019លោកគីមបានត្រឡប់ទៅកាន់ទីក្រុងភូញយ៉ាងវិញហើយមួយរយៈពេលក្រោយមកលោកក៏បានសម្រេចចិត្តបិទគប់កូរ៉េខាងជើងដើម្បីប្រយុទ្ធប្រឆាំងនឹងកូវីដ19 ប៉ុន្តែពេលជាមួយគ្នានោះកម្មវិធីអាវុធនុយក្លេអ៊ែនិងមីស៊ីលរបស់កូរ៉េខាងជើងមិនត្រូវបានបិទគប់នោះទេហើយបាយជិះកាន់តារីចម្រើនទៅមុខថានទៀតលោកគឹមចងអ៊ុនបានបង្ហើបពីបំណងបង្កើននៅឃ្លាំងអាវុធនុយក្លេអ៊ែក្នុងពេលជាមួយគ្នាដែលលោកបានចាប់ដំនៅយុទ្ធនាការកាត់ទូតកាលពីឆ្នាំ2018និងបានធ្វើតាមពាក្យសន្យារបស់លោកពិតមែនដោយកូរ៉េខាងជើងសារថ្ងៃត្រូវបានគេវេលតម្លៃថាមានអាវុធនុយក្លេអ៊ែ50គ្រាប់ នៅក្នុងឆ្នាំ2020ភ្លាមៗក្រោយការធ្វើតេស្តបាញ់មីស៊ីលប្លោងចាញ់ពីនាវាមួយទឹកលោកគឹមបានសម្ញាញនូវមីស៊ីលប្លោងរយៈចម្ងាយដ៏ធំសម្បើមនៅឯភួជាយត្រាយយុទ្ធីមួយនៅពេលយប់ នៅក្នុងឆ្នាំ2021ទីភ្នាក់ងារអន្តរជាតិធម្មពលអាតូមិកបានរាយការឲ្យដឹងថាកូរ៉េខាងជើងបានចាប់ផ្ដើមឡើងវិញក្នុងការចម្រាញ់សារធាតុផ្លួយតញោមនិងមានរយៈខ្លីក្រៃមកទៀតគឺទីក្រុងព្យុងយ៉ាងបានបាញ់សੈលឡបងនូវមីស៊ីលគ្រូសរយៈចម្ងាយឆ្ងាយនិងមីស៊ីលលើប៊ុនលឿនជាងសំលេងដែលមានសមត្ថភាពបอมក្បាលគ្រាប់នុយក្លេអ៊ែរ។ មកទੋਂនៃពេលបច្ចុប្បន្ននេះបូលនៅក្នុងឆ្នាំ2022នេះកូរ៉េខាងជើងបានបាញ់តេសមីស៊ីលប្លង់ជាង40គ្រាប់ក្នុងនោះរួមមានទាំង កំពុងដំណើរទស្សនកិច្ចរបស់អនុប្រធានទីពតីអាមេរិកលោកស្រីកាម៉ាឡាហារីសនៅជប៉ុននិងកូរ៉េខាងត្បូងកាលពីខែកញ្ញាកន្លងទៅដែលមានមីស៊ីលមួយគ្រាប់ហោះរំលងប្រទេសជប៉ុនជាលើកដំបូងគិតចាប់តាំងពីឆ្នាំ2017មកមិនតែប៉ុណ្ណោះរបបដឹកនាំលោកគីមបានចម្រាញ់នៅសារាធិរភ្លុយតៃញោមឡើងវិញនៅអាក្រុងចាក់យ៉ងប៊ីយ៉ុនរីអារុភីបពីផ្កាយរណបពីក្រុមហ៊ុនអាមេរិកច្រើនបានបង្ហាញពីសកម្មភាពសាងសង់នៅអាក្រុងចាក់ ប៉ុងកីដែលនេះគឺជាសញ្ញានៃការត្រៀមធ្វើតេសអាវុធនុយក្លេអ៊ែលើកទី7 បានមានតើតាំងពីចំនួនរបស់លោក Kim Jong Il ដែលជាឪពុករបស់លោក Kim Jong Un រហូតមកដល់ចំនួនលោក Kim Jong Un កូរ៉េខាងជើងមិនដែលមានគំនិតបោះបង់ចោលនៅអាវុធនុយក្លេអ៊ែម្ដងណានោះឡើយបើទោះបីជាសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងមានពេលខ្លះដាក់សម្ពាធផងនិងលួងលោមជាមួយនឹងសម្បត្តិសេដ្ឋកិច្ចក៏ដោយមួយវិញទៀតនៅក្នុងចំនួនលោក Kim Jong Un តែម្ដងទីក្រុងព្យុងយ៉ាងបានប្រកាសជាសាធារណៈថាខ្លួននឹងមិនបោះបង់ចោលនៅអាវុធនុយក្លេអ៊ែជាដាច់ខាត នៅក្នុងច្បាប់ថ្មីមួយដាក់អនុញ្ញាតឲ្យกองតាប់កូរ៉េខាងជើងប្រាអាវុធនុយក្លេអ៊ែវិយប្រហាទៅលើប្រទេសណាមួយដែលព្យាយាមផ្តួលរំលំរបបដឹកនាំរបស់លោកគីមបើតាមក្រមអ្នកជំនាញការប្រក័ណ្ឌយកអាកប្បកិរិយាបែបនេះគឺលោកគីមកំពុងចាំបង្ហាញប្រាតិភពលោកថាកូរ៉េខាងជើងគឺជារដ្ឋអាវុធនុយក្លេអ៊ែឲ្យมันនៅមិនឆាប់ លោកអាញ់នឹងអំពីវនីយឲ្យមានកិច្ចចចាស្ដីពីការកាត់បន្ថយនៅអាវុធនុយក្លេអែជាមួយសហរដ្ឋអាមេរិកសម្ដៅឲ្យគេគ្រប់គ្នាដឹងថាកូរ៉េខាងជើងគឺជារដ្ឋអាវុធនុយក្លេអែប្រកបដោយហេតុផលមិនមែនជារដ្ឋបំផ្លាញសន្តិភាពនោះទេ ជើងនេះទៅទៀតលោកគីមក៏បានបន្តទៀងយកប្រយោជន៍ពីទំនាក់ទំនងប្រជារវាងសហរដ្ឋអាមេរិកជាមួយចិននិងរុស្ស៊ីផងដែរតាមបាតតាមរយៈសម្ព័ន្ធភាពយុទ្ធសាសរវាងលោកស៊ីជីនពីងនិងលោក Vladimir Putin ដែលកំពុងចាត់ទុកអាមេរិកនិងលោកខាងលិចគឺជាសត្រូវរួមច្បាស់ណាស់វាបានផ្ដោតលើការធានាមួយដែលលោកគីមចង្អុលថា ទាំងចិននិងរុស្ស៊ីនឹងមិនចូដៃជាមួយលោកខាងលិចដើម្បីគ្រប់គ្រងឬក៏ដាក់សម្ពាធឬក៏ដាក់តនកម្មណាមួយទៅលើកូរ៉េខាងជើងនោះឡើយគូផ្សំនឹងការសម្រេចចិត្តគតុបដំណោះស្រ័យ UN ប្រឆាំងកូរ៉េខាងជើងពីសំណាក់ចិននិងរុស្ស៊ីលោកគីមចុងអ៊ុននឹងកាន់តែប្រឹងពង្រេតមហិច្ឆតាអាវុធនុយក្លេអ៊ែ ជាកូកាទាំងចិននិងរុស្ស៊ីសតតែប្រឆាំងនឹងកម្មវិធីអាវុធនុយខ្លេអ៊ែរបស់កូរ៉េខាងជើងហើយជាការពិតមេដឹកនាំចិនក៏ធ្លាប់បានបង្ហាញនៅការមិនពេញចិត្តដែរចំពោះការធ្វើតេស្តអាវុធនុយខ្លេអ៊ែនេះពេលកន្លងមកត្បិតបារម្ភខ្លាចថាបើមានកំផិ៍ឆ្កងនាំមួយសារធាតុវិស៊ុសកម្មអាចនឹងໄសយភាយឆ្លងដែនចូលមកក្នុងទឹកដីចិនតែទោះជាបែបនេះក្តីលោកគីមចងុនបានដឹងយ៉ាងច្បាស់ថា ជននឹងរុស្ស៊ីប្រកាសជាមិនថាអ្វីនោះទេព្រោះថាការបង្ករឿងរបស់កូរ៉េខាងជើងក៏អាចជាប្រយោជន៍សម្រាប់ទីក្រុងប៉េកាំងនិងទីក្រុងមូស្គូផងដែរនោះគឺជាការបង្វាយចំនាប់អារម្មណ៍របស់สหរដ្ឋអាមេរិកចាញ់ពីសំណុំរឿងតៃវ៉ាន់និងសង្គ្រាមនៅអ៊ុយក្រែនក៏ប៉ុន្តែអ្វីដែលគួរឲ្យភ្ញាក់ផ្អើលនោះគឺភាពតានតឹងជាមួយកូរ៉េខាងជើងវាគឺជារឿងគ្រោះថ្នាក់បំផុតដោយវោហាសាសសម្ lots គម្រាមអាចคล้ายទៅជាការបិទគ្រប់ពេលវេលា